អ្នកផ្ដើមជានរណាប៉ុន្តែអ្នកដែលជាកម្លាំងជាអ្នកណាអ្នកដែលផ្ដើមថ្មីត្បិតថាទទួលគោរមងាជាថ្នាក់ដឹកនាំជាអ្នកដឹកនាំប៉ុន្តែបុរាណលោកពោលថាតបស្កើងត្បិតពុលខ្លែងហើត្បិតខ្ចល់យ៉ាងតែដោយលោកមន្តាវអង្គាលោកមន្តាវអនុរដ្ឋលេខាធិការទៅបានប្ដូរផ្ដើមបុណ្យនេះគឺដែលស្កុំស្កើងប្រសើរបាននេះព្រោះតែពុលហើយពុលនឹងមិនមែនចាប់បង្ខំវាយអូសយកមកធ្វើទេគឺឲ្យតែលឺជ្រះឆ្លាចង់ធ្វើចង់ចូលរួមអញ្ចឹងចំណែកថ្មមួយដុំមួយដុំនេះគឺកើតឡើងពីខេមរៈជាតិយើងសព្វសាបបានតែប៉ុណ្ណេះយើងអស់ចិត្តហើយព្រោះស្ពាននេះសមិទ្ធផលនឹងកើតឡើងថ្មីថ្មីទៀតនេះឥតមានមួយឆ្នាំពីរឆ្នាំខូចអីទេគឺរឹងមាំជាប់យូរវែងហើយយើងក៏លើកមើលខាងក្រោយខ្នងស្ពានយើងនេះបើកុំតែមានតែគេវាយបំផ្លាញកំតិចកំទីណា1000ឆ្នាំក្រោយមិនទាន់លបេះលលុះទៅណាទេនេះបង្ហាញឲ្យឃើញដែរថាខ្ញុំក៏ណាខ្ញុំចេះតែបាស់ទឿនយើងរាល់គ្នាថាកាលពពកបរោះយើងលោកបន្សល់នៅប្រាងប្រាសាទដល់ស្កឹមស្កៃមហិមារាប់មិនអស់មកឲ្យកូនចៅចំនួនក្រោយយកជាទីអាងជាទីអាស្រ័យចុះយើងជាកុលបុត្រចំនួនក្រោយមានអវ័យបន្សល់ទុកឲ្យដល់ខេមរៈជាតិយើងខាងក្រោយឥឡូវយើងបានធ្វើស្ពានមួយហើយទុកចំកល់ក្នុងទីនេះហើយក្នុងទីនេះទៀតសោតស្ពាននេះមិនបានយករចនាបថថាស្ពានកំពង់ក្តីឬក៏ស្ពានអង្គរឬក៏ស្ពានបារាយអីឯណាឯណីទេគឺបញ្ចូលគ្នាដោយគំនិតឆ្លាញ់ចង់បានរបស់ម្ចាស់សទ្ធាតែឆ្នើមលោកមន្តាវអុកញ៉ាជាមួយនឹងគំនិតបច្ចេកទេសជាងនិងអ្នកប្រឹក្សាយោបល់ផ្សេងផ្សេងនេះនឹងយើងយកអញ្ចឹងបានគេមានចងល់ក៏សួរថានេះអីពោះរចនាបថហ្នឹងអានេះតែរចនាបថនេះក្នុងប្រាសាទព្រះវិហារហើយនេះនោះមិនមាននៅនឹងស្ពានទេគឺនៅនឹងចន្ទើប្រកាន់ដៃចន្ទើឡើងពីគោចរៈទី1ទៅកាន់គោចរៈទី1ទៅហើយសាងឡើងពីថ្មបាយក្រៀមការបង្គំតាមលក្ខណៈបែបបទបុរាណប៉ុន្តែលាយសម័យខ្លះព្រោះបុរាណកាលណាលោកផ្គុំស្ពានលោកស្លដែកចាក់លោកលាក់
ស្ពានអញ្ចឹងទៅលោកស្លោដែកចាក់ស្លោលោហៈចាប់ជាមួយថ្មដល់តែយើងឥឡូវរកដែកស្លោឯណាបានលេងស៊ីម៉ង់នៅស្រួលដាក់តែដែកទៅជាប់ដែរជាប់ដូចគ្នាគ្រាន់តែថាដែកយូរវែងជាងតែយើងក៏មានដែកក្នុងនោះដែរតែបុរាណលោកប្រើថ្មល្អិតជាងយើងយើងប្រើថ្មមួយដុំចំនួន15តោនអានបំផុតក៏4តោនថ្មដែលតូចបំផុតត្រូវតម្កល់នៅក្នុងស្ពាននឹងលម្អដោយរិច្ចសីរិច្ចសីនឹងលម្អដោយក្បោក្បាច់រចនាអង្គវត្តសម័យអង្គអដោយសិលាចារឹកលម្អដោយចារឹកកថាផ្សេងផ្សេងដែលបញ្ជាក់អំពីសម័យកាលក្នុងការកសាងអញ្ចឹងស្ពាននេះមិនត្រឹមតែបំរើឲ្យសាធារណប្រយោជន៍របស់មហាប្រជាពុទ្ធបរិស័ទទេបំរើឲ្យក្នុងវិស័យសាសនាផងបំរើឲ្យក្នុងវិស័យវប្បធម៌អរិយធម៌របស់ប្រទេសជាតិផងព្រោះកាលណាយើងកោះកកាយនៅសម្បត្តិមរតកដូនតាដែលនឹងត្រូវបាត់បង់ឲ្យងើបឡើងវិញក្នុងសម័យបច្ចុប្បន្នដែលប្រទេសកំពុងតែមានការអភិវឌ្ឍរីកចម្រើនទៅមុខជាបន្តបន្តនេះយើងឃើញថាសំណង់អាគារស៊ីវិល័យទំនើបបត្យកម្មសំណង់ទំនើបផ្សេងផ្សេងរីករាលលូតលាស់ដេកដាស់ពេញប្រទេសប៉ុន្តែសំណង់ដែលបង្ហាញអំពីអតៈសញ្ញាអំពីប្រពៃណីទំលៀមទម្លាប់នោះស្ទើរតែនឹងបាត់បង់មានការផ្ញើខ្លួនតែក្នុងក្រសួងស្ថាប័នធំធំមានការផ្ញើខ្លួនតែនឹងវត្តអារាមអញ្ចឹងវត្តអារាមដើរតួសំខាន់ណាស់ក្នុងការអភិរក្សនិងអភិវឌ្ឍសំណង់បែបបុរាណទំនើបថ្មីត្បិតថាយកលំនាំបែបបទប្រពៃណីរបស់បុរាណក៏ពិតមែនប៉ុន្តែយើងអភិវឌ្ឍឲ្យទាន់សម័យកាលដើម្បីបំរើតម្រូវការក្នុងសម័យបច្ចុប្បន្នទន្ទឹមនឹងនោះសោតយើងត្រូវគិតអត់ល្អន់អំពីរចនាបថរចនាបថនោះកុំឲ្យមានការច្រឡំដោយប្រទេសជិតខាងនាំឲ្យមានចំនួនរវាងបរិស័ទនិងបរិស័ទរវាងរដ្ឋនិងរដ្ឋក៏បីកោះកកាយសិក្សាឲ្យម៉ត់ចត់អំពីក្បោក្បាច់ប្រពៃណីទំលៀមទម្លាប់នឹងសិក្សាឲ្យច្បាស់លាស់ពីសម័យកាល
ដើម្បីសបញ្ជាក់ឲ្យឃើញអំពីម្ចាស់ភាពជាម្ចាស់ក្នុងរបបនៃជនជាតិនីមួយនីមួយបៃតបថារចនាប័ទ្មនោះសំខាន់ហើយតែគុណភាពនៃសោតក៏សំខាន់ដែរព្រោះសំណង់ពេលដែលយើងចាប់ផ្ដើមកសាងគឺចាយវាយនៅថវិកាដែលជាកម្លាំងញើសឈាមរបស់រដ្ឋរដ្ឋនេះសំដៅលើអ្វីរដ្ឋនេះគឺសំដៅលើរាជប្រជានឹងឯងព្រោះចំណូលដែលបានមកក្នុងរដ្ឋក៏បានមកអំពីរាជប្រជាចំណូលដែលកសាងសមិទ្ធផលនានាក្នុងវត្តក៏បានមកអំពីសំណាក់រាជប្រជាដូចគ្នាអញ្ចឹងយើងមិនអាចធ្វើសំណង់សុខក្រោះថ្លែងគុំពោះព្រះជុំ៣នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយស្ដីគ្រប់ស្ដីយះឆ្លាកលក្រែងក្រៃលែងសពសពកាលនមស្ការថ្វាយគុំពូព្រះត្រៃសង្ឃស្រុកកំពង់លែងព្រះបិតាសង្ឃព្រះអនុគុណព្រះវិន័យធោព្រះធម្មធោព្រះសមុអនុគុណនិងព្រះលេខាបតេរានតេរៈគ្រប់ព្រះអង្គទីគ្រប់ស្ការៈព្រះជាគណៈគ្រប់ធនានុក្រមដែលមានប្រវត្តិមាននៅវេលាឱកាសនេះធ្វើស្ដីរាប់អានពោះលោកអ្នកមានអាយុសម្រាប់ពងពោះលោកអភិបាលនៃគណៈអភិបាលស្រុកពងលែងស្នងអតិកាឋានស្រុកពងលែងព្រមទាំងកងកម្លាំងនៅអាវុធទាំង3លោកគ្រូអ្នកគ្រូវិជ្ជាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលមានវត្តមានក្នុងវេលានេះឱកាសក្នុងថ្ងៃអតិតក្នុងថ្ងៃអតិត11រោចរនោចខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ក្នុងទឹកដីវត្តស្វាយរំពាលើក្នុងលាអាកាសបនផ្កាប្រមហាសាមគ្គីណែលព្រះគ្រូអនុគុណក៏ដូចជាព្រះគ្រូចតិកាព្រះអង្គបានរៀបចំជួសជុលដំបូលព្រះវិហារថ្មីដែលកសាងឡើងមកយូរហើយប៉ុន្តែមានសភាពទ្រុឌទ្រោមដោយដំបូលលេចធ្លុះធ្លាយអីជាដើមក៏ឃើញថារបស់កាលណាខូចបើនៅជួសជុលកែតម្រូវទៅល្មមព្រមនឹងប្រើការបានវិញប៉ុន្តែបើខូចហើយមិនធ្វើមិនជួសជុលទេគឺថាស្មើនឹងចោលហើយការជួសជុលក៏ដូចគ្នាដែរមិនថាផ្ទះសំបែងអាគារសិក្សាវត្តអារាមឬក៏កន្លែងកិច្ចការងាររដ្ឋបាលស្រុកឃុំខេត្តអីទេកាលណាបើខូចខាតបន្តិចបន្តួចគឺថាអាចជួសជុលទៅបានគឺថាជួសជុលទៅព្រោះថា
ការកសាងថ្មីនេះវាមិនងាយដូចរបស់ដែលមានស្រាប់ទេហើយការជួសជុលហ្នឹងមានពីរផ្នែកទៅទៀតផ្នែកទី1កណាខូចតិចតិចធ្វើទៅអស់លុយតិចហើយឆាប់បានប្រើប៉ុន្តែវាចាំដល់ទៅខូចច្រើនអានឹងជួសជុលទៅស្មើនឹងធ្វើថ្មីតម្លៃនៃការជួសជុលរបស់ដែលខូចខាតធ្ងន់ធ្ងរទ្រុបទ្រោមទៅមែនតែនទៅធ្វើនឹងសឹងតែអស់ច្រើនយើងធ្វើថ្មីទៅទៀតប៉ុន្តែកលៈទេសៈខ្លះបង្ខំតែត្រូវតែឲ្យធ្វើរបស់ចាស់ហ្នឹងអញ្ចឹងពីដើមមកខ្មែរយើងលោកមានតែបង្កើតថែមរក្សាចាស់បង្កើតថ្មីតែយើងសពថ្ងៃកន្លងមករយៈកាលមុនមករយៈហ្នឹងគេថាជឿណាស់មិនសូវខ្វល់ពីរបស់ចាស់ទេនៅកណ្ណានឹកឃើញមានលុយមានកាក់អីទៅគាត់ថាខ្លះក៏មិនមានលុយកាក់អីទេប៉ុន្តែតែចង់បានរបស់ថ្មីហ្នឹងដែរបោះបង់របស់ចាស់មិនសូវថែមិនសូវឲ្យតម្លៃតាមពិតទៅប្រវត្តិរបស់ចាស់នេះគឺថាគប្បីយើងថែរក្សាបើទោះតែគ្នាមិនសូវជាស្អាតល្អអីយ៉ាងណាក៏ដោយប៉ុន្តែបើយើងជួសជុលថែរក្សាការពារគ្រប់គ្រងគ្នាទៅបើទោះតែបម្រើការអីមិនបានក៏គ្រាន់តែជាសមិទ្ធផលទុកឲ្យគេមើលដែរព្រោះថារបស់សពថ្ងៃកាលណាមានអាយុកាលចាប់ពី50ឆ្នាំឡើងទៅគឺចាត់ទុកជារបស់ជាតិជាសម្បត្តិវប្បធម៌ជាតិតែបើកាលណាមានអាយុចាប់ពី60ឆ្នាំឡើងទៅចាត់ទុកជារបស់មនុស្សជាតិនេះគឺថាសំណងទាំងអស់សត្វតែជាសម្បត្តិបេតិកភណ្ឌបានទាំងអស់ឲ្យតែយើងចេះថែរក្សាការពារផ្ទះសម្បែងលោកអ្នកនឹងក៏ដែរគាត់ណាថាលោកអ្នកកសាងទៅអាយុផ្ទះសម្បែងនឹងបានដល់100ឆ្នាំអីលែងនៅក៏ថាគេទុកចុះបញ្ជីជាតិអញ្ចឹងដែរតែសំណងតាមផ្ទះសម្បែងនេះមិនសូវជាពិបាកអីទេប៉ុន្តែបើថាសំណងដូចជាវត្តអារាមនេះគឺថាលំបាកលេខ1ហើយវត្តអារាមនេះលំបាកដូចម្ដេចលំបាកថាកសាងបានតែគ្មានសិទ្ធបំផ្លាញទេដែលកំអាងថាវត្តជាអ្នកកសាងជាអ្នកធ្វើសັບតែធ្វើហើយព្រះអង្គម្ចាស់ថ្លៃទៅវាយកត់មួយសាលាមួយពហៀមួយកំតិចអីអាហ្នឹងគុកហើយហ្នឹងហើយគេលែងគិតសង់សង់ហើយទៀតដល់ប៉ះពាល់សម្បត្តិបេតិកភណ្ឌហើយគឺថាស្មើនឹងអវង្សរោហើយអត់មានទោសបរាជិកអីទេក៏រឿងដំងអាហ្នឹងចាំបានណាតាមវត្តអារាមក៏បីប្រគុណម្ចាស់ប្រគុណណាគ្រប់ព្រះអង្គជ្រាបត្រង់ច្បាប់ត្រង់នឹងដែរហើយជាការព្រួយបារម្ភបំផុតហ្នឹងគឺតែបច្ច័យអតិកាវត្តណាដែលទៅនៅនឹងវត្តដែលមានសម្បត្តិបេតិកភណ្ឌតា
នៅវត្តមានប្រាសាទនៅវត្តក្បែរសំណង់អាគារបុរាណអីហ្នឹងគឺថាសូមប្រគុណម្ចាស់យកចិត្តទុកដាក់ហ្នឹងឯងមែនតែនការពៀមើលថែបានតែទៅបំភ្លេចបំផ្លាញទៅថែកត់ចាស់ហ្នឹងវិហារចាស់ហ្នឹងសាលាចាស់ហ្នឹងទើសមុខទើសមាត់ណាបៃធ្វើថ្មីអីអាហ្នឹងសត្វតាប្រគុណម្ចាស់រកទឹកភ្នែកដាក់ខ្លួនហើយអាហ្នឹងវត្តាសឹកតែជារឿងដែលចែងមកក្នុងច្បាប់ហើយក៏កំពុងតែបន្តការអនុវត្តដោយយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធជាដើមប្រគុណម្ចាស់ការកសាងនេះប្រគុណម្ចាស់ចង់កសាងវិហារ10វិហារ20គេមិនសូវចាប់ទុះអូសដំណើរអីទេមិនសូវឃើញគុណនឹងទេតែបើតែបំផ្លាញតែមួយចំហៀងក៏ទុះនឹងកើតឡើងដែរឥឡូវប្រគុណម្ចាស់មិនជឿទេថាសាប្រឹងកសាងឲ្យបានសាលាឆាន់10តាវិហារបាន10ទេតាប៉ុន្តែគេមិនដឹងផងគេមិនដឹងចាប់អារម្មណ៍ថាទេប្រគុណម្ចាស់កសាងស្នាដៃអីហ្នឹងគឺថាមិនសូវនឹករលឹកអីទេប្រគុណម្ចាស់ប៉ះពាល់សំណង់ដែលថាមិនបានដឹងច្បាប់ដឹងក្បួនជាសំណង់បេតិកភណ្ឌអីហ្នឹងគឺថាប៉ះភ្លាមគេដឹងភ្លាមហ្នឹងគេស្គាល់ភ្លាមព្រោះហេតុដូចម្ដេចទៅព្រោះថាហេតុរបស់ដែលគេការពារម្ដងម្ចាស់ខ្ញុំក៏ណាម្ចាស់ចូលរួមចំណែកក្នុងលាឱកាសនេះចង់ប្រគេនជូនដល់ពរដល់ញាតិញោមគ្រប់រូបដែលមានវត្តមានក្នុងលាឱកាសនេះថាព្រះសង្ឃដើរតួនាទីសំខាន់ណាស់មិនមែនព្រះអង្គចេះតែនៅតែវត្តទៅឆ្ើយឆ្ើយឆាន់តបាយរះឥតមានកិត្តគូអំពីសកតុកអីក៏អត់ទេយើងមើលសភាពជាក់ស្ដែងដូចជាព្រះគ្រូចៅរកាព្រះអនុគុណវត្តស្វាយរំពាស្រុកកំពង់លែងហ្នឹងគឺថាការកសាងសមិទ្ធផលរបស់ព្រះអង្គក្នុងវត្តនេះច្រើនមានទាំងពីសាលារៀនមានទាំងពីសាលាឆាន់កត់អីជាដើមរហូតដល់ឡើយថ្មីថ្មីហ្នឹងគឺថាធ្វើបុណ្យផ្កាប្រាក់ដើម្បីជួសជុលដំបូលព្រះវិហារទៀតនេះគឺបញ្ជាក់អំពីការដែលព្រះអង្គមានទំនួលខុសត្រូវក្នុងភាពជាអ្នកដឹកនាំក្នុងស្ថាប័នសង្ឃឥឡូវវត្ថុទាំងអស់នឹងកើតឡើងព្រោះអីព្រោះតែមានសង្ឃនៅក្នុងវត្តហ្នឹងណាថាអត់សង្ឃទេគឺថាសំណង់ហ្នឹងក៏សង្ឃតែមិនកើតដែរញាតិញោមគិតមើលទៅដែលយើងមកថ្ងៃនេះមិនមែនមកថាទេលោកអភិបាលស្រុកហើយមកថ្វាយអង្គមលោកអភិបាលស្រុកចូលបុណ្យដើម្បីកសាងជុំគ្នាហ្នឹងគឺអត់ទេលោកមេឃុំលោកមេភូមិពធីក្រន្ធថារីលុយធ្វើផ្លូវធ្វើថ្នល់ដីតិចតួចហ្នឹងក៏តែសឹងតែមិនបានផងមិនជាការងាយស្រួលទេប៉ុន្តែដល់តែសង់ដែលជាអធិបតីក្នុងវត្តពេលខ្លះសឹងតែថាលោកមិនបានទៅសុំទៅនិយាយផងក៏តែយើងមានចិត្តចង់ធ្វើចង់ជួយដែរនេះគឺថាដោយអំណាចអីទៅថាដោយអំណាចនៃទង់ជ័យនៃព្រះអរហន្តដែលព្រះអង្គទ្រពតំដាប់លើខ្លួន
មានអំណាចណាស់ត្រង់នេះមនុស្សធ្លាប់តដើរផឹកប៉ោឡែអាសែដើរខុសផ្លូវគ្រាន់តែភ្ញាក់រលឹកចូលដល់ពុទ្ធគុណធម្មគុណសង្ឃគុណចូលទៅសំណាក់នៃព្រះឧបជ្ឈាយកតសម្ពុតកោសាយភ័ស្សទៅគ្របពីលើសំបីទៅព្រះជាស្ដេចផែនដីក៏គង់តែឱនព្រះសិស្សៈដើម្បីថ្វាយបង្គំដែរចឹងថាជាតុងជ័យដែលមានអំណាចណាអញ្ចឹងហើយគឺថាតុងជ័យនេះគប្បីយើងតំកំតំកើងព្រោះថាអ្នកដែលស្លៀកសណ្ដប់តុងជ័យនេះថ្វីត្បិតថាមានខុសខ្លះត្រូវខ្លះក៏ពិតមែនហើយប៉ុន្តែកាលដែលខុសនឹងត្រូវនោះជារឿងរបស់បុគ្គលគឺថាបុគ្គលមួយនោះម្នាក់នោះអង្គនោះរូបនោះទេដែលជាអ្នកប្រព្រឹត្តខុសប្រសាអំពីពុទ្ធបញ្ញត្តិនិងពុទ្ធញ្ញាណដែលជាច្បាប់ជាក្បួនជាមេត្រាដែលព្រះធម្មពុទ្ធព្រះអង្គចងក្រងទុកតំកងនៅចំណែកស្ថាប័នរបស់សង្ឃទាំងមូលនោះឥតមានជាស្ថាប័នដែលខុសប្រសាជាមួយទេគឺថាជាស្ថាប័នដែលបរិសុទ្ធដែលជាទីផ្ទុកនៅទំនិញឬក៏បញ្ញារបស់មហាបជាពុទ្ធបរិស័ទដែលចង់ផ្ញើនៅវត្ថុនោះទុកជាអរិយទ្រព្យផងឬក៏ផ្ញើទៅដល់ញាតិក្នុងសង្សារវដ្តផងអញ្ចឹងហើយបានជាបុរាណលោកអ្នកប្រាជ្ញលោកតែងតែសម្គាល់ឲ្យយើងធ្វើបុណ្យប្ររពចំពោះគុណនៃសង្ឃរតនៈកុំធ្វើចំពោះបុគ្គលប្រថាកាលដែលយើងគោរពបូជាបុគ្គលនោះបើទោះតែប៉ះបុគ្គលត្រូវក៏ដោយក៏បុណ្យមិនក្រៃលែងស្មើនឹងធ្វើចំពោះសង្ឃរតនៈដែរសង្ឃក្នុងទីនេះមិនសំដៅថាលោកដែលមានឋានៈតួនាទីលបាញ់លបីខ្ពង់ខ្ពស់ប្រកែវោហាស័ព្ទមានញាតិញោមច្រើនអីនោះសម្គាល់ថាជាសង្ឃទេសង្ឃសម្គាល់ដល់ថាសូម្បីតែសាមណេរដែលទើបទៅនឹងបួសមានអាយុ7ឆ្នាំក៏គប្បីសន្និមត់ចំពោះសង្ឃគុណដែរព្រោះថាសង្ឃជាស្ថាប័នរួមមិនមែនជាសំដៅទៅលើភិក្ខុអង្គណារូបណាដែលក្រំដែលយើងជ្រះថ្លាហើយសរសើរថាជាគុណនៃសង្ឃនោះគឺមិនមែនទេគុណធម៌បុគ្គលវោះគ្នាដែលគុណធម៌របស់បុគ្គលប៉ុន្តែគុណរបស់សង្ឃអត់ចាំបាច់វោះទេគឺថាបើសំដៅពាក្យថាសង្ឃរតនៈហើយគឺថាសំបីសមត្ថសង្ឃក្តីអរិយសង្ឃក្តីក៏ប្រមាណដែលគុណស្មើគ្នាព្រោះអំណាចនៃសង្ឃព្រះដំណៀនពភាព្រះអង្គតំកំតំកានជារតនៈក្រៃលែងប្រសើរក្នុងចំណោមរតនៈមួយនៃរតនៈទាំង3ដែលព្រះដំណៀនពភាព្រះអង្គទ្រង់បញ្ញត្តិទុកអញ្ចឹងគឺថាយើងគប្បីបំពេញសទ្ធានោះចំពោះសង្ឃផលនោះរមែងជាសេចក្តីសុខដល់យើងក្នុងបច្ចុប្បន្នផងរមែងជាសេចក្តីសុខដល់យើងក្នុងកាលជាអនាគតផងគុណាគុណម្ចាស់ឃើញទេសមិទ្ធផលនានាក្នុងវត្តគឺថាមានសភាពល្អប្រសើរយ៉ាងនេះព្រោះតែមានសង្ឃរតនៈជ
ាអ្នកគង់ជាអធិបតីក្នុងនឹងឯងបានតែយើងនាំគ្នាកាត់ពីនាយមកដល់អាយខ្លះឆ្លងទឹកទន្លេឆ្លងព្រែឆ្លងដីទន្លេខ្លះមកតាមផ្លូវទឹកផ្លូវគោកពីសន្តានសេងសេងមកក្នុងការបំពេញបុណ្យកុសលដែលអំណាចដែលគ្មានសង្ឃរតនៈជាទីពឹងរបស់យើងនឹងឯងនឹកឃើញថាមកវត្តហ្នឹងគឺថាដឹងទៅជួបលោកអញ្ចឹងតែនឹងអញ្ចឹងហើយកាលណាទីណាដែលមានភាពជួបជុំទីណាដែលមានមនុស្សចេញចូលច្រើនទីនោះក៏មានការអភិវឌ្ឍទៅលើវិស័យជាតិណាការអភិវឌ្ឍវិស័យជាតិហ្នឹងគឺថាពឹងផ្អែកទៅលើកន្លែងដែលមានមនុស្សម្នាមកជួបជុំច្រើនអាស្រ័យចេញចូលច្រើននឹងឯងឃើញទេរាជរដ្ឋាភិបាលលោកចាប់ទុកថាវិស័យទេសចរណ៍នេះក៏ទៅជាវិស័យមួយជំរុញឲ្យសក្តានុពលផ្នែកការកើនឡើងនៅ GDP របស់ប្រជាពលរដ្ឋមួយផ្នែកដែរអញ្ចឹងវិស័យទេសចរណ៍យ៉ាងម៉េចគឺថាវិស័យដែលមានមនុស្សទៅមើលច្រើនចេញចូលច្រើនដើរហើយច្រើនចាយវាច្រើនទៅលើនោះអញ្ចឹងវត្តអារាមក៏ដូចគ្នាបើកាលណាវត្តអារាមមានបរិស័ទចេញចូលទៅមកច្រើនវត្តអារាមនោះក៏មានភាពរីករាលដាលនៃសមិទ្ធផលផ្សេងផ្សេងដែលបំរុងនឹងកកើតឬក៏កំពុងតែកកើតស្រាប់ហើយកាលណាសមិទ្ធផលដែលវាកើតទៅត្រូវនឹងក្បួននឹងច្បាប់ខ្នាតបន្ទាត់គឺថាជាសំណងដែលមានសក្តានុភាពទាំងសភនភាពនិងគុណភាពកាលណាសំណងដែលមានភាពប្រណិតភាពសភនភាពគុណភាពនេះសំណងនេះគួរជាទីតូចគួយគុណរបស់មនុស្សមកកាលណាមនុស្សចូលចិត្តមើលរបស់នឹងគឺថាកន្លែងនឹងមានមនុស្សចេញចូលច្រើនឧបមាដូចផ្ទះយើងមានកូនកំមុំស្អាតអាសាមានគេមកកវ៉ែលយ៉ាងណាអូយើងវត្តអារាមយើងស្អាតក៏អាសាមានមនុស្សមកកវ៉ែលយ៉ាងនឹងដែរហើយតើកាលណាមានមនុស្សមកកវ៉ែលមកមើលច្រើនវាជំរុញដល់ការរីកចម្រើននៃសេដ្ឋកិច្ចក្នុងមូលដ្ឋានអញ្ចឹងគឺថាជាការជំរុញណាស់យើងគិតមើលទៅថាកន្លែងដែលមានមនុស្សចេញចូលគឺថាជាពលរដ្ឋមានឱកាសមកដូចថ្ងៃនឹងអញ្ចឹងទៅមានមនុស្សចេញចូលវត្តច្រើនអញ្ចឹងទៅអ្នកលក់អ្នកដូរក្តីឬក៏កន្លែងផ្សេងផ្សេងក្តីទទួលបាននៅផលដែលជាទីបានត្រឡប់មកវិញអាស្រ័យដោយសារតែមនុស្សចេញចូលហ្នឹងអញ្ចឹងបានតែការកសាងនេះក៏បីតែប្រគុណណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទលៃលោកយ៉ាងណាពិនិត្យពិច័យដល់សម័យកាលនេះហើយមិនមែនសម័យយើងរំដោះថ្មីថ្មីទេសម័យយើងរំដោះថ្មីថ្មីគឺថាវាក្រក្រទាំងអ្នកចេះក្រទាំងទ្របប៉ុន្តែមកដល់សម័យនេះក្រន្តឡានខ្លះនោះវាថ្លៃស្មើពហិយមួយទៅហើយពហិយខ្លះធ្វើទៅអស់30 40 ម៉ឺនអីប៉ុណ្ណឹង
របស់ចឹងធ្វើល្មមល្មមទៅមិនសូវធំអីចឹងទៅណាឡានគេខ្លះមួយដោះមួយលានទេណោះបើថ្លៃស្មើពហិយើង2 3នោះក៏មានដែរអញ្ចឹងមិនមែនសម័យដែលថាយើងក្រលហេមលហាមអីទៀតនោះទេបត្តនៈខ្លះនៅមានកម្រិតមែនជីវភាពប៉ុន្តែក៏វាមិនដល់ថ្នាក់ថាណាណីនោះដែរដូចច្រើនទៅនោះនិយាយមកវិញពីបញ្ហាអ្នកចេះអ្នកចេះសប្តាហ៍ថ្ងៃក៏មានច្រើនផ្នែកស្ថាបត្យកម្មគូប្លង់អាសេតិចអ្នកលើគម្រោងអ្នកពិនិត្យគម្រោងអង្គសញ្ញាអ្នកត្រួតត្រាកសាងគម្រោងអីហ្នឹងគឺថាសម្បូរអញ្ចឹងហើយយើងគប្បីតែមុននឹងធ្វើសំណង់អីផ្សេងផ្សេងក្រោយក្រោយនេះគឺថាគប្បីសិក្សាឲ្យច្បាស់លាស់ដើម្បីយើងធ្វើហើយជៀសវាងថាអញណាប៉ុន្តែធ្វើមិនទេហើយបាត់ទៅហើយណាកុំចឹងបន្តទៀតអីគឺថាគប្បីគិតគូរឲ្យច្បាស់លាស់អាស្អាតហើយនឹងមិនស្អាតខុសគ្នា5-60,000អីយកអាស្អាតទៅណាព្រោះធ្វើហើយវានឹងជាប្រយោជន៍ឲ្យដល់ថ្ងៃក្រោយអេដល់អញ្ចឹងយើងថាចុះធ្វើវត្តចាំបាច់ស្អាតធ្វើអីមែនហើយវត្តតាមព្រឹត្តនោះមិនបាច់ស្អាតទេប្រក់តែសម្បូលស្លឹកក៏ធ្វើពហិយបានដែរបាំងតែជាងស្លឹកក៏ធ្វើពហិយបានដែរប៉ុន្តែមនុស្សសពថ្ងៃនៅជាប់តាំងស្អាតនឹងដែរបើអត់ស្អាតនឹងសោះវាជារឿងដែលមិនស្ទះសាឡាប្រគុណណាក៏ម្ចាស់នឹកឃើញថាវត្តជាទីកន្លែងជ្រះថ្លាសាកប្រគុណម្ចាស់កុំបោសសម្រាមសាកមើលទៅຕົកឲ្យពេញតែវត្តនឹងទៅអាហ្នឹងគេថាអត់អ្នកចូលហើយអត់ចូលហើយគេថាទៅទៀតហ្នឹងលោកវត្តនឹងខ្ជិលអញ្ចឹងជាដើមអញ្ចឹងគេថាប្រសក់យើងនោះមិនមែនអ្នកដែលជាលក្ខជាមួយគុណនៃព្រះរតនត្រ័យថាអចិត្តចេតសិកឬក៏ធម៌ដែលអស់ទៅសូន្យទៅនៃទុក្ខបានឋិតនៅលើរបស់ស្អាតមិនស្អាតនឹងទេគាត់នឹកឃើញថាវត្តណាស្អាតក៏ចង់ទៅវាមិនបានទៅធ្វើអីទៅធ្វើបុណ្យនឹងតែ 5% ទេគាត់ចង់ទៅថតរូបបានបង្ហោះបង្ហាញប្រាប់គេទៅអានឹងវាច្រើនភាគរយជាងមកបុណ្យនឹងបរិស័ទយើងវានៅជាប់អញ្ចឹងដែរដោយតំណំគ្នាទៅថៃអញ្ចឹងណាមានទៅធ្វើអីទៅដើរមើលទៅវត្តគេនឹងឯងតាមវត្តគេនឹងអញ្ចឹងទៅថតរូបបង្ហោះបង្ហើយកមកអួតយាយយាយនឹងគាត់ឃើញនៅគាត់ចង់ទៅតាមទៀតតែប្រមូលកូនប្រមូលចៅសុំលុយកូនសុំអីឲ្យធ្វើប៉ាសពតទិញសម្បត្តិទៅចឹងទៅអោឃើញវត្តនៅប្រទេសណាស្អាតចឹងទៅចឹងទៅ
គឺថាវិញអញ្ចឹងដែរដល់ទៅវត្តទៅស្រុកលាវស្រុកថៃស្រុកវៀតណាមអីអស់ទៅវាឈប់មកវត្តខ្មែរមកពីវត្តខ្មែរធ្វើតាមមិនសូវស្អាតធ្វើទៅមិនសូវឲ្យគេជ្រះថ្លាដល់តែមានវត្តណាដែលគេធ្វើស្អាតស្អាតមួយអញ្ចឹងទៅក៏យើងនេះចង់និយាយថាតាមអីវត្តអ្នកមានអីអញ្ចឹងទៅវាអត់មានវត្តអ្នកមានវត្តអ្នកក្រអីទេវាកើតចេញតែពីក្រទាំងអស់គ្នាប៉ុន្តែបើក្រហើយឲ្យវាគេអាណិតឬតែក្រហើយឲ្យច្បាស់លាស់កុំខ្ជះខ្ជាយបើអ្នកខ្លះគាត់ក្រប៉ុន្តែគាត់ខ្ជះខ្ជាយលើអាភាពក្ររបស់គាត់នឹងទៀតបានតែវាមិនចេះមានសោះនោះបើសិនជាក្រហើយចេះច្បាស់លាស់យូរឆាប់វាគង់ក្រន់ជាងនឹងក្រន់ជាងនឹងអញ្ចឹងសំណងដែលធ្វើនេះគឺថាត្រូវផ្ចិតផ្ចង់ហើយក៏ត្រូវរក្សាឲ្យបាននៅរចនាបថប្រពៃណីជាដែរកុំឲ្យទំនើបពេកទៅវាទៅជារបស់គេអមែនណែឃើញពិហាសុកគេធ្វើស្អាតមកវិញចង់ធ្វើដែរទៅពិហាដូចលាវខ្លះដូចភូមិមាខ្លះដូចថៃអីខ្លះក៏វាមិនត្រូវជាមួយនឹងគោលការណ៍របស់រាជរដ្ឋាភិបាលដែរអញ្ចឹងយើងមិនមែនតែមិនត្រូវជាមួយគោលការណ៍របស់រដ្ឋទេវាមិនត្រូវជាមួយជាតិយើងទៅទៀតព្រោះនឹកឃើញថាខ្មែរយើងវាមិនមែនទៅអត់ក្បោក្បាច់រចនាបថដែលជារបស់ខ្លួនឯណាគឺថាមាននៅចម្លាក់ក្បាច់ក្បោក្បួនខ្នាតរបៀបដែលបង្ជាក់និងបង្ហាញអំពីលក្ខណៈរូបរាងរបស់សំណង់ប្រពៃណីក៏ដូចជាសំណង់សាសនាអញ្ចឹងបើសិនតែយើងលើកោះកកាយយកមកប្រើណែឲ្យត្រឹមត្រូវតាមក្បួននឹងខ្នាតនឹងគឺថាស្អាតយកមិនអស់ស្អាតយកមិនអស់យើងគិតថាអញ្ចេះពីដើមគឺធ្វើនឹងថ្មផងប្របាក់ដាប់ប្របាក់ឆ្លាក់ផងនៅតែគេធ្វើចេញមកស្អាតតែបើយើងឥឡូវគ្រាន់តែចិត្តពុំមិនក៏មិនព្រមហោជាងណាដែលចិត្តឲ្យស្អាតទៅមែនទេមិនតន់អស់ទេជាងនោះបើតែយើងណាស់តែយកថាងាយឥឡូវនេះខ្ញុំកណាលថ្មមានការព្រួយបារម្ភដែរដូចតែជាសំណងខ្លះគឺថាបើតែជាសំណងថ្មីគាត់ធ្វើទាំងមិនដឹងមិនអីទេប៉ុន្តែសំណងខ្លះជាសំណងចាស់ដោយតើវិហារខ្លះហ្នឹងគឺថាមានអាយុកាលចំណាស់មកហើយដល់តើកាលដែលនៅជាចំណាស់ហ្នឹងណាគឺស្អាតក្បាច់ក្បូរដងក្តារជីវាក៏ដូចជាហោជាងរងស្បូវអីគឺថាមានភាពប្រណិតលិចរូបរាងមកជាខ្មែរប៉ុន្តែដល់តើវាចាស់ទ្រុឌទ្រោមទៅទទួលការជួសជុលសាជាថ្មីមើលលែងយល់តែបងគឺថាមិនជួសជុលតាមរបៀបរបបតម្រងដើមគាត់ថាជួសជុលបំផ្លាតទៅណាតាមតថាអាងតថាធ្វើទៅ
ឲ្យតែបានបានហ្នឹងទៅវាស្មើនឹងបំផ្លាញនៅអត្តសញ្ញាណរបស់វត្ថុដើមអាថ្មីមិនធ្វើឲ្យកើតជារបស់ល្អហើយទៅបំផ្លាញរបស់ចាស់ឲ្យបាត់ទៀតតាងទៅទៀតនេះជារឿងដែលយើងកំពុងដែរគួរតែគិតហើយក៏ដូចជាសំណង់ក្នុងវត្តអារាមក៏ដូចជាក្នុងសំណង់សាសនាឥឡូវគឺថាពណ៌ចម្រុះអត់មានពណ៌ណាមួយឲ្យទៅជាអត្តសញ្ញាណណានឹកឃើញតែអាងតែមានលុយទៅចង់ដាក់ពណ៌ដូចបរមរាជវាំងក៏ទៅបានចង់ដាក់ពណ៌ឆើតឆាយអីក៏បានអានេះគឺថាធ្វើទៅខ្វះទម្រង់លក្ខណៈដែលជាអត្តសញ្ញាណជាតិយើងមើលចិនជប៉ុនគឺថាសំណង់បុរាណគឺថាអត់មានពណ៌ច្រើនទេពណ៌ណាពណ៌ដងឯងឲ្យបើទោះតែធ្វើថ្មីក៏ដោយក៏គេរក្សានៅអត្តសញ្ញាណពណ៌សំណង់ដែលជាបង្ហាញថាអានេះសំណង់ធ្វើតាមក្បូរក្បាច់សន្តានរបស់បុរាណរជ្ជកាលណារជ្ជកាលណាអីជាដើមនេះជប៉ុនអញ្ចឹងគេនៅទន្ទឹមនឹងនោះស្រុកខាងលិចក៏នៅដែរនៅរក្សាបានតែសពថ្ងៃក៏คลายខ្លះខ្លះហើយតែគេនៅបានច្រើនជាងយើងប៉ុន្តែយើងសពថ្ងៃវាចូលទៅគូប្រៃលិចមិនដឹងតពណ៌អីឯងប្រកាសនោះវងសមចំវងសវងក្រហមចំវងក្រហមទេអានេះកំហុសទី1គឺថាយើងជាអ្នកគិតប្រុងធ្វើតែកំហុសមួយទៀតគឺថាជាងដែរមិនជួយជាគណិតប្រគេនបថាបច្ចោតិកាអាចារ្យគណៈកម្មការគាត់អត់ជាអ្នកខាងសំណងហើយយើងជាមកជាអ្នកចេះធ្វើក៏បីលើកយបល់ប្រគេនអីចឹងទៅប៉ុន្តែអាចារ្យគណៈកម្មការខ្លះអត់ស្ដាប់យបល់គេទៅទៀតគាត់ថាធ្វើតាមចេះហ្នឹងណាធ្វើតាមស្រឡាញ់ដល់លើអញ្ចឹងទៅវាបាត់ពួកខ្មែរយើងពីដើមប្រើពណ៌សំណង់សាសនាគឺថាច្រើនតែពណ៌ប្រើពណ៌សពណ៌ពងកសាពណ៌ស្រាលស្រាលដែលតំណាងឲ្យប្រាសាទប្រាក់ហើយព្រះបរមរាជវាំងក៏លាបពណ៌ឲ្យរាងឆើតទៅតំណាងថាជាប្រាសាទមាសណាដល់អញ្ចឹងយើងមើលសំណង់បុរាណ100 200ឆ្នាំមុនឃើញពណ៌មិនសូវជាឆើតឆាយអីទេគឺថាពណ៌ចេញមកគឺថាវត្តស្រុកណាក៏ដូចស្រុកណាឲ្យតែសំណង់បុរាណគឺថាចេញមកឆ្នាំពណ៌គឺពណ៌ដូចដូចគ្នាវាយូរយូរទៅជាកន្លែងដែលបញ្ជាក់អត្តសញ្ញាណថាជារបស់អារាមជារបស់វត្តជាដំណងសាសនាមិនតែដល់យើងសប្តាហ៍ថ្ងៃនេះមិនទេច្រើនតែតាមស្រឡាញ់តាមអីចឹងទៅហ្នឹងគឺថាដល់តែមើលទៅវាហើយបើសិនតែបានថាក្នុងវត្តហ្នឹងពណ៌អញ្ចឹងទៅអញ្ចឹងទាំងអស់គ្រប់អាគីអត់អីទេ
អាគៀននេះក្រហមទៅអាគៀននោះខៀវទៅអាគៀវនោះរៀងពណ៌លឿងតិចទៅអីទៅគឺថាចេះតែចង់តែដាក់ទៅណាចង់ធ្វើទង់សាសនា6ពណ៌ដែរណាអាគៀននោះណាបានថាមិនមែនជារឿងដែលយើងថាអត់អីអត់អីទេណែ100ឆ្នាំទៀតអានឹងកូនយើងចៅយើងថាអានឹងហើយវប្បធម៌តាអញយាយអញម៉ែអញធ្វើតាមអញ្ចឹងទាំងអស់យូរយូរទៅវប្បធម៌ពី 1,000 ឆ្នាំមុនពីបឋមក្សត្រមកដល់សម័យក្រោយក្រោយដែលរុងរឿងនេះបាត់អស់ទៅផ្ញើខ្លួននឹងគេហើយខ្លួនឯងយកអាផុសបលំបកើដែលកើតពីមនុស្សអត់រៀនអត់សូត្រអត់គិតអត់គូនឹងយកមកដាក់អញ្ចឹងមិនយើងធ្វើឥឡូវតាធ្វើមិនស្រួលខ្មែរខ្លួនឯងថាអានោះផុសថៃទៀតព្រោះហេតុអីបានថាអញ្ចឹងមកពីសំណង់គេនោះគេរសាភាពដើមរបស់គេបានហើយយើងរសាភាពដើមរបស់យើងអត់បានដល់តែពេលត្រឡប់ធ្វើតែកកិច្ចកកិច្ចទៅដល់ថ្ងៃណាវត្តណាមួយគេធ្វើរៀងស្អាតផ្លែករសាបានតម្រង់ត្រង់ត្រីដើមតាំងមកនិយាយថាអានោះផុសគេណែមកពីអីមកពីយើងអត់ស្គាល់ខ្លួនយើងបើអត់ស្គាល់របស់គេណាមិនសូវជាអីទេអត់ខុសទេតែបើខ្លួនឯងអត់ស្គាល់របស់ខ្លួនឯងណាអានឹងមិនដឹងថាគេគួរហៅថាម៉េចឲ្យត្រូវទេយើងមើលគោយើងស្គាល់គោខ្លួនឯងគោអ្នកណាចូលវងយើងយើងមិនស្គាល់អត់បញ្ហាទេប៉ុន្តែបើគោយើងចូលវងគេយើងអត់ស្គាល់គោខ្លួនឯងវាបាត់នឹងហើយវាមិនគង់អីទេណែដែលធ្វើសំណងមិនបានគិតគូនឹងតែ50ឆ្នាំក្រោយអាក្មេងៗដែលទំតែ10ឆ្នាំឬ5ឆ្នាំឥឡូវនេះ50ឆ្នាំក្រោយវាសង្កល់ថាអានឹងដូនតាអញធ្វើអញ្ចឹងដល់តែយូរយូរវិញអញ្ចឹងហើយដល់អញ្ចឹងយើងគិតតែគួរខ្មាស់ទេជនជាតិមួយដែលថាកើតមកអួតអាងថាចំណាស់ជាងគេតក្រាន់បើជាងគេសម្បូរសិល្បៈវប្បធម៌អរិយធម៌ជាងគេប៉ុន្តែដល់តែធ្វើគេឲ្យធ្វើហើយធ្វើមិនកើតទៅទៀតអញ្ចឹងមន្តថាស្មើយកលុយទៅចោលធ្វើអត់បានគិតណាពាន់លៀនក៏ដោយរយលៀនក៏ដោយបើតាធ្វើទៅហើយមិនគិតគូរឲ្យច្បាស់លាស់ពីបែបបទរចនាបទអីទេគឺថាស្មើយកទៅចោលអញ្ចឹងតែមកបើយកទៅចោលទៅទេទេមិនអីទេស្មើនឹងបំផ្លាញវប្បធម៌ជាតិទៀតព្រោះយើងកំពុងតែចូលរួមចំណែកក្នុងការបំភ្លៃនៅវត្ថុដើមដែលជាសម្បត្តិរបស់ដូនតាយើងពួកខ្មែរយើងច្រើនតែពីដើមគាត់ចេះធ្វើប៉ុន្តែគាត់អត់បានដាក់ឈ្មោះថាខ្មែរទេហើយដល់តែគេយកទៅធ្វើជារបស់គេទៅគាត់ក៏មិនខឹងដែរប៉ុន្តែម្ចាស់គេនឹងលួចវាអត់ស្អាតដូចយើងតែមកទេប៉ុន្តែដល់តែយើងឥឡូវធ្វើមិនបានស្មើគេលួចផងណែម្ចាស់ដើមធ្វើមិនដាក់ឈ្មោះទេប៉ុន្តែស្អាតល្អ
អ្នកយកចំឡងទៅគេចំឡងមិនបានស្អាតល្អដូចយើងទេប៉ុន្តែដល់មកដល់យើងឥឡូវធ្វើឲ្យតែបានប្រហែលអ្នកចំឡងយើងនឹងគឺតែធ្វើអត់បានទៅទៀតអានេះយើងក៏បីទៅគិតទេត្រង់ហ្នឹងគណៈគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់រូបគឺថាក៏បីគិតត្រង់ហ្នឹងណាអញ្ចឹងការកសាងអ្វីមួយគឺថាគិតឲ្យមែនតែនទៀនប្រុសឲ្យឆ្ងាយកុំគិតណែអំពីរឿងលុយកាក់ជាធំជាជាងតម្លៃនៃអត្តសញ្ញាណរបស់យើងអូខ្ញុំមិនធ្វើអញ្ចឹងទេវាអស់ច្រើនណាស់ខ្ញុំធ្វើអញ្ចេះវាអស់តិចរបស់ថោកមិនដែលល្អរបស់ល្អក៏មិនដែលថោកដែរប៉ុន្តែបើធ្វើទៅវាថ្លៃវាចំណាយលុយអ្នកណាចំណាយលុយជាតិគឺលុយប្រជាពលរដ្ឋចុះបើធ្វើតិចចំណាយលុយអ្នកណាចំណាយលុយជាតិចំណាយលុយប្រជាពលរដ្ឋតដែរទេប៉ុន្តែបើយើងធ្វើខ្វះការពិចារណាអស់លុយជាតិអស់លុយប្រជាពលរដ្ឋហើយស្មើនឹងចូលរួមចំណាយបំភ្លៃនៅវប្បធម៌ប្រពៃណីទៀតដែលបើសិនតែយើងធ្វើល្អវាអស់ច្រើនក៏ពិតមែនប៉ុន្តែភាពគង់នៅនៃប្រណិតភាពនេះនឹងជាគេដំណែបន្តវង្សត្រកូលឲ្យដល់កូនចៅចំនួនក្រោយរបស់យើងត្រង់នេះហើយដែលគេហៅថាជាគុណតម្លៃនោះគុណតម្លៃនៃការបន្តស្នាដៃទុកឲ្យជាតិគេមិនបានគិតថាយើងមានប្រពន្ធណាក្រប្រពន្ធណាទេប៉ុន្តែគឺគេថាទុកបន្សល់អ្វីទុកឲ្យជាតិបានបណ្ណាទៅហៅថាជាអ្នកដែលមានគុណសម្បត្តិសម្រាប់ជាតិតែប៉ុណ្ណឹងដោយប្រគុណម្ចាស់មកធ្វើជាបច្ចារិកាវត្តនឹងក្តីវត្តណាក្តីបើមិនបានបន្សល់ស្នាដៃទុកអីទេគឺថាស្មើអង្គងនៅឈើឈើអញ្ចឹងទៅបាត់រុកបាត់អីទៅក៏គ្មានដំណាងគេនឹកនីអីដែរអូមិនមានសល់មិនសល់ស្នាដៃអីទុកហងប៉ុន្តែបើប្រគុណម្ចាស់ពិសេសព្រះគ្រូអនុគុណស្រុកស្វាយស្រុកកំពង់លែងព្រះអង្គបានបន្សល់ស្នាដៃទាំងសាលារៀនទាំងកុដិទាំងវិហារអីនេះគឺថាថ្ងៃក្រោយទៅយើងបាត់បង់រូបរាងកាយទៅលើលោកនេះចេញទៅក៏ថានៅសល់ស្នាមព្រះហោះអណ្ណាក៏ក្មេងៗដឹកដៃនេះមកវត្តក្មេងៗសម័យនោះណាបានន័យថាបើសិនជា50ឆ្នាំទៅមុខទៀតក្មេងៗសម័យនោះថាណោពាហាននឹងណោក៏សាងតាំងពីសម័យពុកប្រប្រសពគ្រូមុនណោអីអញ្ចេះអញ្ចឹងទៅសល់គេតំណែងអញ្ចឹងដែរហើយបើសិនតែយើងធ្វើបានល្អប្រសើរគឺថាក្មេងក្មេងនឹងសរសើរមករហូតព្រះអង្គប្រកែណាយកចិត្តទុកដាក់ណាសំបីតកាលព្រះអង្គគង់មានបជនអីចឹងទៅបានកសាងសាលានឹងស្អាតណាប្រណិតណាហើយចឹងទៅដែលខ្ញុំកណាពូលនេះមិនមែនដាក់ទំនាយអីទេណាគឺថាពូលទុក50ឆ្នាំទៅមុខអីទៅទៀតចឹងទៅណាបើថា
ដល់100មិនដល់ទេវាយងប់ក៏មិនដល់ទេកណ្ដាជឿអញ្ចឹងណាត្រឹម50អីទៅទៀត60អីទៅទៀតអញ្ចឹងទៅអាចកណ្ដាបើលើប្រមាណទៅហើយទៀតខ្សែជាងហើយបើ100ទៀត145ទៅមិនដល់ទេកណ្ដាមិនដល់ទេកណ្ដាទៅមិនដល់ទេបើតា5ទៀតល្មមប៉ុណ្ណឹងណាណា5ទៀតហ្នឹងល្មមមិនណាទៀត95បើមុនរួចមិនអីទេបើតែនៅលើកទេលទៀតអំពុលទុកគេអីទេជាកណាទៅណាណាបរិស័ទហ្នឹងឈូឆោឈូឆោតែអញ្ចឹងតែថ្ងៃណាយើងនៅលើកទេលហ្នឹង5ថ្ងៃមួយអាទិត្យកន្លះខែមកម្ដងអរគុណគេទៅណាហើយបើប្រគុណម្ចាស់ធ្លាប់នៅជាកុហកមានកូនមានអីតែគ្រាន់បានកូននោះមកមើលវិញខ្លះណាបើថានៅលីវតាំងពីកុមារភាពទៅហើយទេគឺថាកុំរំពឹងអ្នកដតីនឹងកណាដូចជាមិនជឿសោះណាមិនជឿសោះហើយទៅប្រសក់ប្រសក់ទៅគាត់ថាគាត់មានកេមានអកទៅចេះតែក្មួយក្មួយហ្នឹងមកអើតមកមើបមកពើបខ្លះនៅឃើញថាទេគេបានកេចូលឲ្យយើងលោកសាំងមានកេណាបោះមកកសាងទៅវត្តកសាងទៅអារាមសាលារៀនទីពេផ្លូវថ្នល់អីហ្នឹងសល់គេហ្នឹងគេសាធារណៈហ្នឹងមិនដាក់កម្មសិទ្ធិប្លង់រឹងឯណាដល់អញ្ចឹងមិនប្រកាសថាមកមើលយើងទេហើយបើពឹងកូនសិស្សកូនគុណសពថ្ងៃអីទៀតគឺថាបបាក់មែនតើពុទ្ធពីដើមសាមណេរដោយច្រើនទៅបុះពីដើមគាត់ថាលុនក្រាបនឹងព្រះគ្រូឧបជាណាកុំនិយាយថ្មីដល់ឧបជាព្រះគ្រូសូលស្ដាំឆ្វេងនឹងវត្តបចៅអធិការហ្នឹងគឺថាលូនក្រាបបំរើទឹកក្តៅទឹកត្រជាក់បោកស្បង់បោកចំពោះរែកទឹកឲ្យស្រង់ខ្សាប់គ្រប់បែបយ៉ាងទាំងអស់សឹងថាកេះដូចកេះអុចបរិយប្រគេនទៅទៀតបុកមលូប្រគេនទៅទៀតប៉ុន្តែសិស្សគុណសម័យឥឡូវខ្ញុំកណាកុំទៅវាដើរជន់យើងថែមនោះអរគុណនេះមកពីសម័យកាលវាចេះតែលឿនទៅពេកមនុស្សវាលឿនតាមសម័យកាលពេកទេណាដែលខ្ញុំកណាថានេះមិនមែនលើកទោសអូសដំណើរអីទេប៉ុន្តែបកលេខឲ្យច្រើននោះគឺថាអញ្ចឹងមែនសិស្សគុណពីដើមខ្លាចគ្រូបាអាចារ្យបីដោយខ្លាចខ្លាអញ្ចឹងប៉ុន្តែឥឡូវដែលមិនស្រួលហ្នឹងបបួលគ្រូផឹកទៅទៀតណាមែនមែនអានោះមែនរឿងស្រួលទេរឿងនោះរឿងមិនស្រួលទេតាចូលសាលាលោកគ្រូនឹងក្រៅឪពុកម៉ាក់នឹងមិនស្រួលទេស្រួលទេណាព្រោះផឹកស៊ីគេថាទ្រឹស្ដីគេថាកុំប្រកាន់មិនអញ្ចឹងអញ្ចឹងបើផឹកស៊ីប្រកាន់គេមិនឲ្យផឹកជាមួយទេនៅល្មមល្មមគេហៅលោកគ្រូទៅដល់តែយូរយូរអានេះអានោះតែអលោកគ្រូឯងជួងកាលយើងជាគ្រូហ្នឹងហេមបើអត់ដែរឃើញថ្មមិនហ៊ានថាទេតែតែឃើញច្រើនទៀតនោះ
គឺថាសិស្សគ្រូអង្គុយផឹកអញ្ចឹងទៅដល់តែអស់គ្រឿងផ្សែផ្សំគេប្រើគ្រូទៅទៅទិញឲ្យសិស្សហ្នឹងជិះម៉ូតូទៅទិញឲ្យគេ3 4ត្រឡប់គេខ្វះទឹកកកទៅទិញទឹកកកឲ្យគេឲ្យហូរហាយអញ្ចឹងទៅអានេះវាថាទៅចេះតែប៉ះពាល់វែងឆ្ងាយខ្ញុំក៏ដាំចង់លើកទេប៉ុន្តែរឿងខ្លះវាដូចជាយូរទៅកាន់តែយ៉ាងម៉េចទេមើលទៅនោះណានឹងជារឿងដែលអត់ស្រួលសោះណាហើយយើងតាមជនបទនឹងជួបច្រើនណាយើងមិនបាច់ទេមើលតាមភ្នែកជុំវិញយកតាណាមអស់រឿងអស់ហ្នឹងនោះណាប៉ុន្តែអត់មានអ្នកនិយាយហើយក៏អត់មានអ្នកថាទេដល់តែអត់មានអ្នកទេយូរយូរទៅវាជារឿងធម្មតាដល់ជារឿងធម្មតាហើយកុំបន្ទោសថាម៉េចបានតែសិស្សរៀនមិនចេះគ្រូបង្រៀនមិនកើតចេះកម្រិតណាក៏អត់ទៅរួចដែរព្រោះអីព្រោះខ្វះភាពកោតខ្លាចគ្នាសិស្សពីដើមដែលថាត្រឹមថ្នាក់ទីតែពីដើមគេរៀនពី12 11 10ធំថ្នាក់ទី9អីអសរស្អាតដូចគេវិញចេះចាំល្អណាស់អ្នករៀនចប់បាក់អងពីមុនមកឬក៏អីពីនងមកគឺថាមកសពថ្ងៃចេះជាងអ្នករៀនបញ្ញាបត្រឥឡូវទៅទៀតព្រោះថាគ្រូកាលនោះប្រកបដោយគុណភាពហើយគុណភាពចំបងទី1គឺសិលធម៌គ្រូហើយសិស្សហ្នឹងអត់ចូលប៉ះគ្នាទេតាគ្រូគឺគ្រូឯងសិស្សបើតាមិនអាមានៅសិស្សគ្នាឯងហ្នឹងទៅគ្រូគាត់មិនមែនថាគាត់អស់ភាពមិនល្អប្រសើរអីទេប៉ុន្តែគឺថាអត់មកចូលដៃជាមួយសិស្សទេបើគាត់សប្បាយមិនអាមាគឺគាត់ថាគ្នាគាត់ដាច់ពីគ្នាសិស្សក៏មិនអត់ខូចដែរសម័យនោះប៉ុន្តែគឺនៅគ្នាឯងដល់តែសប្ដថ្ងៃវាចូលគ្នាគ្រូហើយសិស្សសិស្សហើយគ្រូហ្នឹងក៏មិនតំណងទេអាហ្នឹងថារឿងហ្នឹងរឿងអត់តំណងរឿងអត់សមរឿងអត់កើតតែទៅថ្ងៃក្រោយវាអត់កើតនឹងឯងសិស្សហើយគ្រូលែងខ្លាចគ្នានៅណាបរិញ្ញាណាស្អាតពង្រៀនសិស្សឬបើថាមកគ្មានតែខ្មេះទេអាថ្ងៃមុនផឹកអញឆ្កែលិតមាត់ដែរណែតែប៉ុណ្្នឹងក៏អស់រៀនចេះអស់នឹងអត្តភាពឯណាទៅពង្រៀនទៅទូមានព្រៀនប្រដៅគេហើយអញ្ចឹងបានថាចាស់ពីដើមគាត់ចេះខូចប៉ុន្តែគាត់ខូចក្នុងរង្វង់ផុសគាត់ស្ងាត់ស្ងៀមគាត់ទៅមិនអាស្រូវគេទៅដល់ក្មេងក្មេងដល់អញ្ចឹងពេលដែលគាត់ទៅស្ដីប្រដៅអប់រំក្មេងមានឥទ្ធិពលតែដល់យើងឥឡូវចាស់ចេះតែចង់ធ្វើក្មេងទៅក្មេងដែរយូរយូរទៅបដើងក្មេងក្មេងគេមិនស្ដាប់អញ្ចឹងបានតាមវត្តតាមអារាមក៏អញ្ចឹងដែរពីដើមព្រះគ្រូចៅអធិការគឺថាធေါ်នោះគឺថាធေါ်ហើយលោកបង្កែរៀនបង្កែចាំមិនមែនថាចាំទេមកពីលោករៀនទាំងយើងទាំងគេនឹងតែមិនរៀនវាអត់ចាំដូចតែគ្នានឹងប៉ុន្តែបើតែរៀនហើយគង់អីនឹងចេះគង់អីនឹងចាំទេដល់តែគ្រូប៉កែ
សិស្សបំបានស្មើគ្រូក៏ថាបាន 50% គ្រូក៏គ្រាន់បើដែរហ្នឹងហើយអណ្ដោសប្ដថ្ងៃយើងបលំបកើសិស្សគុណដែរអាហ្នឹងក៏អត់កើតដែរណាព្រោះយើងក៏ថាយើងគ្រូអញ្ចឹងត្រូវដកខ្លួនមកឲ្យផុតពីវិស័យរបស់សិស្សបើតែយើងធ្វើវិស័យរបស់សិស្សដែរយើងទៅពង្រៀនសិស្សលែងកើតហើយលែងបានហើយឥឡូវយើងគិតមើលទៅស្ថាប័នទាំងអស់ណាក៏ដោយអ្នកណាក៏ដោយគ្រួសារក៏ដោយបើធ្វើខ្លួនស្មើនឹងកូនកូនក៏លែងស្ដាប់ណែហើយកុំលេងទូរស័ព្ទពេកណាបើវាថាមកឯងលេងជាងខ្ញុំទៀតម៉ោង1មិនតាន់ឃើញឈប់ផងតែឡើយទៅបដៅវាថាម៉េចហេអញស្ដាប់ធေါ်គ្មានទេខ្ញុំឃើញមកឯងមើលរឿងថៃខ្ញុំលេងតែហ្គេមទេផ្សេងមកឯងថ្ងៃមុនខ្ញុំឃើញមកឯងមើលកាជីគ្នាទៀតហ៎ឥឡូវមួយណាបដៅមួយណាតាមស្រួលវាបដៅយើងវិញទៅទៀតណែរឿងហ្នឹងរឿងវិញអញ្ចឹងរឿងវិញអញ្ចឹងយ៉ាងម៉េចតារឿងសង្គមវាដើរលឿនពេកដល់លឿនពេកយើងនឹងមិនចេះគ្រប់គ្រងបើបានអ្នកគាត់រវល់អីទៅគាត់ថាគាត់ប្រើដើម្បីតាក់ទងការងារអីអញ្ចឹងទៅមិនអីទេដល់ប៉ះអ្នកមិនសូវរវល់ថាគាត់មានតែលេងនឹងឯងអដថ្មចេះសួរយាយយាយខ្លះថាម៉េចបានតែចេះតែគេមួយថ្ងៃមួយថ្ងៃហ្នឹងកាន់ទទួលស័ព្ទហ្នឹងបានតែស្រែកមកព្រះអង្គអើយបើមិនឲ្យខ្ញុំកាន់ឲ្យខ្ញុំងាប់ទៅអីខ្ញុំ stress អញ្ចេះមួយអញ្ចេះពីរអាត្មាសួរថាវិញខ្ញុំឯងកាន់ទូរស័ព្ទប្រហែលឆ្នាំហើយកូនទឹមទិញឲ្យមួយឆ្នាំពីរហ្នឹងគេពង្រៀនប្រើចោះអាប្រហែល60ឆ្នាំមុនមិនក៏មិន stress ងាប់បាត់ទៅមិនទឹមងាប់អីអាមួយឆ្នាំដែលអត់បានទូរស័ព្ទកាន់ហ្នឹងដែលថាទៅដូចអាក្រក់ស្ដាប់ប៉ុន្តែសួរទៅអញ្ចឹងមែនមកធ្លាប់សួរតាសួរយាយយាយស្រាប់តែថ្ងៃខ្លះទៅទូរស័ព្ទដាច់សេវាទៅចលាចលជាងក្មេងទៀតអាម៉េចអញ្ចឹងអស់លុយហើយបញ្ចូលលុយក៏អត់ដែរអីក៏អត់ដែរដើរល្ងូតែឯងតែឯងអាត្មាចេះតែអង្គុយស្ដាប់មើលវត្តពីដើមអាត្មាមិនទាន់មានមនុស្សទៅឈូឆោអីអញ្ចឹងអាត្មានឹងអង្គុយឯណាឆ្ងាយទៅលឺល្ងូល្ងូនេះគេណាតែបញ្ចូលលុយទៅដាក់ថ្ងៃមិញមករៀលហ្នឹងឲ្យគេបញ្ចូលឲ្យហ្នឹងឥឡូវទៅទិញមួយទៀតមើលមិនក៏វាមិនដើរតាមពិតថ្ងៃហ្នឹងទូរស័ព្ទគេដាច់សេវាអីនោះនឹកគាត់នោះវាចលាចលជាងក្មេងទៅទៀតណាហើយដល់ឃើញព្រះអង្គដើរកាត់អីចឹងទៅនាំគ្នាអូសធរអីចឹងទៅស្រាប់តែថ្ងៃណាស្ងាត់ថ្មដើរទៅលបមើលនាំគ្នាដេកមើលរឿងថៃនេះជារឿងដែលយើងគិតថាពេលខ្លះស្អីក៏យកធម៌មកបាំងមុខទៅណាហ្នឹងវាអញ្ចឹងបាំងមុខទៅហើយយើងមើលដែរយើងលេងដែរមិនស្ថិតនៅក្នុងក្របខ័ណ្ឌមួយត្រឹមត្រូវវាទៅជាចូលក្នុងអកុសលធម៌ព្រោះថាលបែងជាគ្រឿងសប្បាយតែលបែងក៏ជាគ្រឿងញៀនដែរលបែងទាំងឡាយព្រះធម្មភិព្រះអង្គពោលថាជាប្រធាននៃសេចក្តីវិនិច្ឆ័យ
ក្មេងៗកាន់ទូរស័ព្ទច្រើនអត់ចេះនេះនិយាយខ្វះភាពទំនាក់ទំនងជាមួយម៉ែឪនិយាយតែជាមួយតុក្កតា5 6ឆ្នាំហើយចេញតែភាសាតុក្កតាហ្នឹងហើយចាស់ចាស់កាន់ទូរស័ព្ទច្រើនណែអត់បានសួររឿងធัวអីមិនមែនកាន់ទូរស័ព្ទយូរទៅដឹងថាអជាតិដកនេះព្រះអង្គសម្ដែងអញ្ចេះធัวនេះវិន័យនេះព្រះអង្គសម្ដែងអញ្ចេះអញ្ចោះមានលឺអញ្ចឹងឯណាគាត់ទៅដឹងថានៅថ្ងៃហ្នឹងអានោះគេប្តឹងគ្នាមួយអានោះលែងគ្នាហើយទៅសួរគ្នាបានមើលអត់ហើយអត់ឃើញផងរត់ទៅបើកឲ្យគេមើលថែមទៀតចែកតគ្នាមើលអញ្ចឹងតែដល់តែអញ្ចឹងយូរយូរទៅវាចម្រើនឬក៏វិនាមិនមែនចម្រើនទេលោកម្ចាស់ថ្លៃហើយរឿងហ្នឹងរឿងដែលថាវងវិញអត់ដឹងខ្លួនពងវិញអត់ដឹងខ្លួនអាហ្នឹងអញ្ចឹងបុរាណពីដើមមិនមែនថាអត់អ្នកហូបចុកអីទេគ្រឿងស្រវឹងអីមានដែរមានដូចតែយើងឥឡូវអញ្ចឹងអាត្មាឃើញមកតាំងពីក្មេងមកក៏ឃើញតែមានអ្នកហូបនៅអីអញ្ចឹងប៉ុន្តែគាត់ដូចអាត្មាពូខាងដើមអញ្ចឹងអត់ចូលគ្នាទេមនុស្សចាស់គឺនៅដោយមនុស្សចាស់មនុស្សកដាលនៅដោយមនុស្សកដាលក្មេងៗសប្បាយនៅក្មេងៗទៅអត់ចូលគ្នាទេដល់តែអត់ចូលគ្នាអញ្ចឹងភាពថ្លៃឆ្នោវាមានតាមនឹងមានតាមនឹងតែបើយើងច្របាច់បញ្ចូលគ្នាដូចមនុស្សយកមនុស្សបញ្ញាបត្រឲ្យមករៀនជាមួយថ្នាក់ទី12ថ្នាក់ទី12មករៀនជាមួយថ្នាក់ទី9ថ្នាក់ទី9មករៀនជាមួយថ្នាក់ទី7ថ្នាក់ទី7មករៀនជាមួយថ្នាក់ទី3អញ្ចឹងដល់តែយូរយូរឯណាទៅគុណភាពដែលថាគ្រាន់បើនោះបើរៀនថ្នាក់ជាមួយគ្នាណាអញ្ចឹងបានថារឿងអស់ហ្នឹងវាអញ្ចឹងណាបានតែយើងក៏បីគិតក៏បីគិតហើយក្មេងនេះកុំចាំដល់ធំហើយបានបង្រៀនឲ្យក្មេងមានរបៀបអានោះគឺអត់ទៅរួចទេចង់បង្រៀនឲ្យក្មេងមានរបៀបគឺបង្រៀនពីតូចតូចដោយប្រពន្ធនងអីចឹងចេះអង្គុយសំពះអញ្ចឹងទៅដល់វាធំឡើងវាជាប់អាការសំពះនឹងមករហូតតទៅទម្លាប់ល្អគឺទម្លាប់ពីតូចមិនមែនទម្លាប់ធំហើយទេកុំចាំដល់កមុំហើយបាននឹកឃើញទៅជាគ្នាថា7 8ដល់10បែកដេកថ្ងៃរះមិនតាន់ក្រោកចាំមិនតាន់លៀងបាយមិនតាន់ដាំស្អីនោះមិនអាចទេចង់បង្រៀនធ្វើពីតូចឲ្យក្មេងមើលកូនហូបបាយបង្រៀនកូនឲ្យលាងចានដែលខ្លួនគាត់ហូបនឹងទៅគ្នាពិសានេះហូបបាយណាយើងដឹកដៃកាន់ចានតោះកូនទៅលាងចានអីទៅដល់អញ្ចឹងធំឡើងវាធ្លាប់លាងចានហើយបើថាអូបាយហើយដាក់ត្រាំបាយហើយដាក់ត្រាំស្អែកឡើងបានម៉ែមកលាងឲ្យទេគឺថាមួយជីវិតប៉ុណ្្នឹងឯងបានប្តីបានប្រពន្ធហើយក៏នៅតែអញ្ចឹងដែរដល់តែប្តីក៏ធ្លាប់ត្រាំចានប្រពន្ធក៏ធ្លាប់ត្រាំចានការហើយឆ្លោះគ្នាតែមួយទឹករហូតលែងគ្នាឯងប្តីថាមនុស្សខ្ជិលណាស់ម៉ែអើយម៉ែថាអានោះក៏ខ្ជិលដែរសួរថាខ្ជិលរឿងអីគាត់លាងចានណាមិនកូនឯងប្រើប្តីហើយបងខ្ញុំនៅផ្ទះដែរលាងផងអោដល់ទៅប្រាប់ម៉ែទៅថាមនុស្សខ្ជិលលាងចានចាំមិនកូនឯងប្រើប្រពន្ធចាំបើនៅផ្ទះខ្ញុំមកដែរលាងផងប៉ុន្តែបើមនុស្សទៅលបអាសាហើយគឺថា
តែនៅកន្លែងណាក៏នៅតែឧស្សាហ៍អញ្ចឹងដែរមនុស្សទម្លាប់ល្អហើយគឺថាទៅណាក៏ទម្លាប់ល្អអញ្ចឹងដែរហើយបើថាទម្លាប់មិនល្អហើយគឺថាវាមិនល្អអញ្ចឹងចង់ពង្រៀនមនុស្សឲ្យល្អក៏បីពង្រៀនពីក្មេងចាំមកខ្ញុំកណាពូលពីដើមមិញថាក្មេងក្មេងមកវត្តទៅបើទោះទៅវាជន់ចានលោកខ្លះជន់បាតលោកខ្លះមិនគង់តារៀងដឹងតែទេធំបន្តិចដឹងបន្តិចថារបៀបរបបចូលវត្តអញ្ចឹងចុះប៉ុន្តែដល់តែយើងចាំធំហើយចាំអោសវាមកឲ្យចូលវត្តវាមិនចូលទេខ្លាចវត្តដល់អញ្ចឹងអត់ស្គាល់របៀបរបបលោកតើនិយាយជាមួយលោកកណាអាត្មាទៅណាអីចឹងទៅអាត្មាជួបរឿងមួយប្រហែលជា10ឆ្នាំមុនណាអឺកណាអាត្មាមុនទៅណាអាត្មាក៏មិនដឹងឆ្លើយថាម៉េចនេះរឿងហ្នឹងរឿងអីម៉េចហើយមិនមែនមនុស្សអាយុក្មេងអីបែបចូល50ហើយបានថាអូបែបមិនដែរចូលវត្តទេប្រឡងបានប្រមាណថ្ងៃទេពងណែនិមន្តទៅអញ្ចឹងទៅស្រាប់តែគេហៅអឺនទឹកទៅណាឯងក៏ងាកមើលណាអត់មានអ្នកណាសឹកនៅក្បែរហ្នឹងទេទឹកឯងហ្នឹងហាអាត្មាបានសឹកពីកាលនៅស្លៀកជប៉ុនហ្នឹងអានេះមកពីរឿងអីរឿងអត់ចេះអត់ចេះមកពីអីមកពីមិនដែលឃើញមិនដែលឮមិនដែលឮមកពីអីមកពីមិនដែលចូលវត្តហ្នឹងឯងអញ្ចឹងមកតែនាំក្មេងឲ្យចូលវត្តអញ្ចឹងក្មេងហ្នឹងជាបណ្ដូលជាទំពាំងនៃពុទ្ធសាសនិកប៉ុន្តែបើសិនតែយើងឲ្យក្មេងហ្នឹងចូលតែកន្លែងសប្បាយជាងកន្លែងអប់រំសិលធម៌សាសនាទេគឺថាក្មេងហ្នឹងជាទំពាំងរបស់ភាពលោឆាយទាំងអស់ក្នុងហើយអត់ចេះល្អត្រឹមត្រូវអីមកទេអានឹងអញ្ចឹងណាលោកណាអញ្ចឹងបានថាការអប់រំនឹងគឺថាត្រូវការរឹសមុំពីដើមកុំធំមេឃអត់រឹសកែវមិនល្អទេកុំធំគុលអត់រឹសយាងក៏អត់ល្អដែរកប់បីកើតអីមានអីឲ្យមានពីរឹសមានពីបណ្ដូលអញ្ចឹងទៅប៉ុន្តែឥឡូវក្មេងៗឥឡូវឃើញក្រាន់បើជាងក្មេងមកសកមុនបន្តិចតក5ឆ្នាំមុននៃហ្នឹងរៀងយ៉ាប់តិចណាដល់តាឥឡូវនេះមក5ឆ្នាំក្រោយអីនេះ6 7ឆ្នាំក្រោយឃើញក្មេងក្រោយក្រោយកើតមកល្អណាចូលវត្តអីទៅបើក្មេងស្រីឃើញម្ដាយគេកាត់សម្លៀកបំពាក់ប្រពៃណីឲ្យពាក់ទៅស្អាតសមគួរទីពេចពិលមើលមើលណាក្មេងប្រុសក៏ដោយដែរឆ្លាតចេះសាធុចេះថ្វាយអង្គមក្មេងខ្លះថ្វាយអង្គមស្អាតជាងចាស់ទៅទៀតចាស់ថ្វាយអង្គមខ្លាចប្រឡាក់ដីនោះចតិតចតោងចតិតចតោងទេគាត់យកដៃទៅលោលោបន្តិចទៅអាលុតជង្គង់ចំលុតក្រាបចំក្រាបប៉ុន្តែក្មេងខ្លះសាធុកដឹកចៅលុតជង្គង់ដល់ដីក្រាបព្រឹបដំណើរហាក់បីដូចជាគុជជិនត្រៈជាដំរីរបស់ព្រះរាជាប្រកបដោយយុះអញ្ចឹងអញ្ចឹងការថ្វាយបង្គំដោយបញ្ចង្គបដិសទិដ្ឋានមានសភាពអស្ចារ្យខៀវខ្លាណាស់ខ្ញុំកណាអាត្មាកន្លែងឃើញព្រោះតែរាល់ថ្ងៃជួបមនុស្សច្រើនពាន់ច្រើនម៉ឺនអ្នកណាមួយថ្ងៃមួយថ្ងៃ
ក្មេងខ្លះមើលទៅតំណើដូចជាគុជជៀនត្រាក់អញ្ចឹងហាក់បីដូចជាដំរីអញ្ចឹងទាំងប្រុសទាំងស្រីបើស្រីប្រកបដោយចរិយាមិនម៉ែឲ្យគេអ្នកចេះអ្នកបង្រៀនព្រានប្រដៅកូនបានល្អចុះមកដល់លូតជង្គង់ថ្វាយបង្គំប្រសងទៅសុំសួរណាមិនថាដីនំសាមប្រឡាក់យ៉ាងម៉េចទេគឺថាត្រូវក្មេងខ្លះសសទៅស្អាតទៅលុកទៅលុនផងប្រកបដោយគ្រឿងដែលប្រដាប់រាងកាយឥឡូវសម្បូរបែបផងលូតជង្គង់ថ្វាយបង្គំព្រះថ្វាយបង្គំសង្ឃហាក់បីដូចជាកូនរាជសីមកលូនក្បែរមេអញ្ចឹងមានសភាពល្អណាស់ប៉ុន្តែចាស់ចាស់យើងដែលមកសកលផុតនេះឬតែអាយុបវ័យត្រឹម30 20អីឥឡូវហើយហ្នឹងគឺថាខ្វះភាពអប់រំពីមុនមកហ្នឹងគឺថាអត់ចេះលើកដៃសំពះលោកផងកុំថាឡាយដល់តាថ្វាយអង្គមគឺថាកូនក្មេងមកដល់ថ្វាយបង្គំលោកតាដល់តាកន្លោះកន្លោះមកដល់ជំរាបសួរលោកតាតែគិតតែប៉ុណ្ណឹងអាហ្នឹងជារឿងដែរខុសគ្នានឹងការអប់រំខុសគ្នាអញ្ចឹងណាលោកហើយបើក្មេងក្មេងចេះថ្វាយអង្គមចេះកណាពីតូចទៅហើយគឺថាធំឡើងចេះហើយចេះហើយមិនបារម្ភអីទៀតទេប៉ុន្តែដល់ថា20ឆ្នាំ30ឆ្នាំនៅជំនាបសួរលោកបងអីឡើយទេនឹងមិនតន់ទេមិនតន់អញ្ចឹងបានណាជាគំរូណាលោកណាក៏បីបង្រៀនកូនបង្រៀនចៅរូបភាពស្ដាយក្រោយនឹងមិនមែនខ្ញុំកណាអាត្មាទេបើខ្ញុំកណាអាត្មាមានកូនហើយបង្រៀនកូនមកបានល្អជាសក្តីស្ដាយក្រោយរបស់ខ្ញុំកណាអាត្មាប៉ុន្តែបើលោកអ្នកទាំងឡាយមានកូនហើយបង្រៀនកូនលោកអ្នកទាំងឡាយមិនបានល្អជាទឹកភ្នែករបស់លោកទាំងឡាយក្នុងថ្ងៃក្រោយទៅវិញទេអានឹងគឺក៏បីយើងចាំទុកអញ្ចឹងបើចង់បានកូននឹងក្លឹមពុតបន្តិចទៅដុតបន្តិចទៅនឹងហើយគឺតែឲ្យស្គាល់អំពីភាពប្រកបប្រជារបស់មនុស្សហើយបើទម្លាប់កូនតម្រឹះកូនតម្រៀងកូនទេអានឹងគឺថាជារឿងដែលគួរឲ្យអណ័យអធម៌ណាស់គេថាស្រឡាញ់កូនប៉ុន្តែដូចបោះកូនទៅក្នុងរណ្ដៅភ្លើងអញ្ចឹងណាហើយយើងស្រឡាញ់កូនហើយយើងបោះកូនឲ្យទៅពងខ្ពស់ឡើងទៅលើអានឹងគឺថាយើងក៏បីបង្រៀនពីឥឡូវហើយកុំចាំធំគឺពីតូចតូចហ្នឹងហើយហើយបើតាក្មេងទៅ3ឆ្នាំឲ្យកាន់ទូរស័ព្ទហើយមិនបាច់កែទេ20ឆ្នាំក៏នៅតែហ្នឹងយូរយូរអត់ធ្វើអីទេរៀនក៏មិនចេះធ្វើការក៏មិនធ្វើការក៏តែងើបតែពីដេកគឺកាន់ទូរស័ព្ទបាយទឹកហើយចោះទៅកាន់ទូរស័ព្ទវិញនឹងយ៉ាងរឿងនឹងសន្សប់ថ្ងៃទៅរឿងអស់ហ្នឹងអានឹងមកពីអីមិនក៏យើងមិនមើលប្រភពវាតែបើថាទម្លាប់ឲ្យគ្នាកាន់សភៅទម្លាប់ឲ្យគ្នារៀនទម្លាប់ឲ្យគ្នានិយាយទម្លាប់ឲ្យគ្នាសំគួរទៅគឺថាក្មេងនឹងទទួលបានភាពធំធាត់តាមរបៀបរបត់ដែលយើងចង់បានបើប៉ុណ្្នឹងទៅចោចូលរួមជាចំណែកខ្លីពួកខ្ញុំកណ្ដាលថ្ងៃនេះវិលចុះវិលឡើងយប់មិញម៉ោង2បានសម្រាប្រុសតាគណៈប្រតិភូត្រូវមកចូលរួមបុណ្យព្រះរាជសពព្រះបរមសពចឹងហើយក៏ទទួលតម្រង់តែគេមកដល់ម៉ោង2យប់
នៅភ្នំពេញចេញមកព្រលឹមឡើងនៅកម្មវិធីឯនេះចេញពីនេះខ្ញុំកណ្ដាលទៅកម្មវិធីវិញហើយល្ងាចបានមកពីភ្នំពេញទៅវត្តមកវត្តទៀតណាអញ្ចឹងគេថាហើយចេញពីមិនទៅវិញទៀតព្រោះស្អែកស្អែកម៉ោង4ហ្នឹងហើយម៉ោង4ក្បួនហើយប្រវត្តិមកសពហ្នឹងគេថាទៅមកទៅមកហើយនៅកម្មវិធីកពតពីកន្លែងស្អែកខ្ញុំកណ្ដាលមកខែ6នេះដូចថាមួយថ្ងៃ3-4កម្មវិធីទៅហើយភ្លៀងផងអីផងអញ្ចឹងទៅលើឡាននៃនឹងនៅតែអញ្ចឹងចូលរួមប្រគេនប៉ុណ្ណឹងជាចំណែកខុសត្រូវលើសលោះយើងណាសូមព្រះអនុគុណប្របិតាសង្ឃខេត្តកំពង់លែងព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គកាន់តែអធិស្ឋានអត់ទោសរបស់ខ្ញុំបកណ្ដាស្មារតីជាអ្នកសម្ដែងតែចេតនាដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កលជាងវែងតរៀងទៅយ៉ាងធម្មទេសនាទេសសាមីរេធម្មវសិទេសនាសម្ដែងដល់ខ្ញុំកណ្ដាស្មារតីក៏សន្និមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំងមានកម្លាំងយើងសូមចងនៅកម្លាំងនោះដើម្បីរសាបបិទ្ធព្រះអតិតមានពលឺដូចជាពណ៌នៃមាសញ៉ាំងប្រតិពីភ្លឺស្វាងឡើងជាដូចកើនៃលោកត្រង់បានរះទាំងអស់ស្ដង់គុតទៅវិញក្នុងថ្ងៃនេះដោយអានុភាពនៃកិរិយានមស្ការចំពោះព្រះសម្ពុទ្ធទាំងឡាយកិរិយានមស្ការចំពោះព្រះចេកពុទ្ធទាំងឡាយកិរិយានមស្ការចំពោះព្រះធម៌ទាំងឡាយកិរិយានមស្ការចំពោះព្រះសង្ឃទាំងឡាយកិរិយាធម្មស្ការចំពោះសាវកទាំងឡាយកិរិយានមស្ការចំពោះអិសីដែលប្រកបដោយរតនពញាទាំងឡាយកិរិយានមស្ការចំពោះព្រាហ្មណ៍ដែលប្រកបដោយវេទទាំងឡាយសូមឲ្យការរស់នៅរបស់មហាពជាពុទ្ធបរិស័ទដែលមានវត្តមានក្នុងវត្តចន្ទបុជតនារាមនេះជាសុខទាំងយប់ទាំងថ្ងៃដែលអានុភាពនៃមុនទាំងឡាយនោះសូមឲ្យលោកទាំងឡាយបានទទួលនូវការរសាអំពីខន្តីបារមីផងពីមេត្តាបារមីផងជាកម្លាំងដោយដេចះមាននៅសេរីសួស្តីបាននៅប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនអស់កាលជាងវែងតទៅសូមឲ្យលោកទាំងឡាយមានដេចះឲ្យបែកដោយជីវងទេពនៃព្រះសូរិយាមានរឹករសីឲ្យបែកដោយជីវងទេពនៃព្រះច័ន្ទព្រាឲ្យមានរឹកបានបារមីដូចជាផ្កាយនៃជាអ្នកខត្តរិទ្ធទាំង108សពសពកាលចន្ទោបណ្ណរសោយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមនិជោទេរសោយថាពំនុសោដោយកើមនីមានរស្មីដ៏រុងរឿងជាគេនឹងពីទៅជើងវាមិនល្អព្រោះតែយើងធ្លាប់សន្សំទូអញ្ចឹងហើយការណាសន្សំវាច្រើនតែខុសលោកទាំងនោះបើសន្សំត្រូវមនុស្សមិនសូវសន្សំទេច្រើននឹងសន្សំខុសព្រោះថាការសំខុសវិញ្ញាយើងការសំត្រូវដែលអញ្ចឹងមនុស្សចុចចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសំសំខុសសំខុសអញ្ចឹងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងហើយយើងគិតថាដល់ខែភ្លៀងទៅភ្លៀងអញ្ចឹងហើយយើងក៏ខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅមិនក៏យើងឆ្ងល់ថាវាបានក្តៅហ្នឹងតែដីក្តៅតែពេលយើងទោះក្តៅទោះភ្លៀងបើនិយាយមែនទេយើងឈួតមិនត្រូវមិនមែនឈួតទេនិយាយដឹងតែខែហ្នឹងវាក្តៅហើយបកែងក្តៅហ្មងបកែងចុះបកែងឡើងដល់តែរដូវភ្លៀងបកែងតែភ្លៀងទៀតតែអញ្ចឹងមិនមែនអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់ហ្នឹង